ចាំមីងលឺមកពីណាគេនេះមីងឯងពិនិត្យមើលសំបុត្រមើលនេះកន្លែងខ្ញុំមកមានសំបុត្របញ្ជាក់អីត្រឹមត្រូវឥឡូវមើលមើលមីងពិនិត្យមើលមើល អ៊ីជឿជាក់អីហើយឥឡូវមកសុំសដៃតម្លៃ100មួយមកអូមីអូនអើយ ចាមីង អឺនេះ page អូនឯងមែន ចាមើលតិចមើលអូនេះ page ខ្ញុំតាមីងមានការអីមែនមីង លើកគេថា page អូនឯងហ្នឹងទិញហើយលក់វិញអត់បានមែន អាចាំមីងលឺមកពីណាគេនេះមីងឯងពិនិត្យមើលសំបុត្រមើលនេះកន្លែងខ្ញុំមកមានសំបុត្របញ្ជាក់អីត្រឹមត្រូវឥឡូវមើលមើលមីងពិនិត្យមើលមើលឃើញអត់សំបុត្រគេបាត់ខ្ញុំមានត្រឹមត្រូវទិញហើយលក់វិញបា ហើយ ន ក្នុងនេះមាន page មានអីស្រួលយើង ចា ឆាត លេខទូរស័ព្ទក៏មាន អីចឹង ក៏មានច្បាស់លាស់ដែរមីង អូអូឥឡូវនឹងអ៊ីជឿជាក់អីហើយឥឡូវមកសុំសដៃតម្លៃ100មួយមក មីងសែដៃយកមីងណែ អូអាហ្នឹងតម្លៃ100ទៅណោះ ចា100មីង ស្អាតឥឡូវអ៊ីយកនឹងមួយទៅសរុបប៉ុន្តែអ៊ីចង់ឲ្យទៅឯងផ្ញើទៅខេត្តឲ្យតែអ៊ីឲ្យលុយឲ្យបាទ ចឹងអឺអ្នកទទួលនៅខេត្តមែនមីង ចា ចឹងទិញឲ្យកូនមែន ទិញផ្ញើទៅសាច់ញាតិនៅស្រុកណា អូចឹងអត់ចឹងបានន័យថាមីងមកដល់ទីតាំងមីងទិញឲ្យលុយខ្ញុំមកហើយប៉ុន្តែខ្ញុំ ចា ដាក់ ឲ្យលុយ ទៅខេត្ត ហើយឲ្យតឹងសេវាអីហើយបើឯងផ្ញើទៅខេត្តឲ្យអ៊ី ចាចឹងក៏បានដែរមីងចាចឹងខ្ញុំសូមបញ្ជាក់មួយទៀតដែរមីងដែលគាត់បងបងដែលគាត់នៅខេត្តអាចទិញកន្លែងខ្ញុំបាននៅខេត្តទិញបាននៅភ្នំពេញទិញបានផ្ញើបានងាយស្រួលហើយលក់វិញក៏បានលក់ខាតទៅជួលបានលុយប៉ិតៗណា ចាំអ៊ីឲ្យលេខទូរស័ព្ទទីតាំងទៅណាទៅ អរគុណមីងចាខ្ញុំសាស្ត្រ ទីតាំង ហើយ ចា ចាចា